Chapeau de chagrin ជាស្នាដៃចម្បងទី2របស់ Honoré de Balzac បន្ទាប់ពីប្រលោមលោកមួយទៀតមានចំណងជើងថា Géchouan និពន្ធនៅឆ្នាំ1830ហើយចេញផ្សាយនៅឆ្នាំ1831ប្រលោមលោកឬរឿងនិទានដែលមានចំណងជើងថា Chapeau de chagrin នេះឆ្លុះបញ្ចាំងជាពិសេសនៅលោកទស្សនៈរបស់អ្នកនិពន្ធបារាំងដល់បីនេះដែលបានត្រូវគេចាត់ទុកថាស្ថិតនៅក្នុងចរន្តអសរសិល្ប៍ប្រកបនិយមគឺចរន្តមួយដែលផ្ទុយនឹងចរន្តអនដេតអនដងនិយមគឺជាចរន្តអសរសិល្ប៍មួយប្រភេទដែលឧកឡើងអំពីការពិតជាក់ស្ដែងនៅក្នុងសង្គមទោះជាតថភាពយ៉ាងណានោះមានលក្ខណៈគ្រោតគ្រាតយ៉ាងណាក៏ដោយមុនការកកើតឡើងនៃចរន្តនេះអ្នកនិពន្ធជាពិសេសកវីរ៉ូម៉ង់ទិកនិងកវីមនោនិយមអ៊ីដេអាលីស្តពុំសូវហ៊ានពិពណ៌នាអំពីលក្ខណៈថោកទាបគ្មានសីលធម៌របស់មនុស្សទេហើយច្រើនតែផ្ដល់ទៅឲ្យតួអង្គនានានៅរូបភាពដ៏ល្អដ៏ថ្លៃថ្នូរត្រឹមត្រូវគួរឲ្យចង់យកធ្វើជាគំរូតាមការពិតតួអង្គប្រភេទនេះមាននៅតែក្នុងការស្រមៃចង់បានរបស់អ្នកនិពន្ធតែប៉ុណ្ណោះកន្លងមកតួអង្គប្រកបទៅដោយសេចក្ដីធរខ្ពង់ខ្ពស់ទាំងឡាយនោះបាននាំមកនៅបញ្ហាច្រើនណាស់គឺនាំឲ្យអ្នកអានរវើរវាយគ្មានព្រំដែនរហូតដល់មានជំងឺចិត្តសាស្ត្រម្យ៉ាងដែលគេហៅថា complexe de Cendrillon ទៀតផងតួអង្គទាំងនោះមានជាអាចខ្សាត់ដ៏សង្ហាដ៏ប្រឹមប្រៃប្រកបទៅដោយចិត្តសប្បុរសធម៌ហើយដែលនារីមួយចំនួនតែងតែប្រាថ្នាចង់បានជារឿយៗអ្នកតំណាងវណ្ណៈអភិជនទាំងនោះតែងតែចាប់ចិត្តស្នេហាទៅលើនារីដ៏កំសត់ម្នាក់ដែលមានរូបស្អាតឬអស្ចារ្យគឺជាសុបិនមួយប្រភេទដែលធ្វើឲ្យនារីខ្លះទទួលរងគ្រោះនៅទីបំផុតដូចជានៅក្នុងខ្សែភាពយន្តស៊ីស៊ីអញ្ចឹងដែររីឯតួអង្គចំនួនជាង 1,000 ដែលបាល់ហ្សាក់បានពិពណ៌នានៅក្នុង La Comédie Humaine គឺប្រឡោមលោកចំនួនជាង 90 របស់បាល់ហ្សាក់ពុំមានលក្ខណៈបែបនេះទេគឺគុណសម្បត្តិក៏មានគុណវិបត្តិក៏មានសុបិនក៏មានផលវិបាកនៃសុបិនរវើរវាយក៏មានជាការពិតហើយដែលថាបាល់ហ្សាក់ជាអ្នកនិពន្ធប្រកបនិយមក៏ប៉ុន្តែអ្នកនិពន្ធនេះក៏ប្រើចំណោអារម្មណ៍ imagination ផ្ទាល់របស់ខ្លួនលោកដែរចំពោះការដែលថាបាល់ហ្សាក់ជាអ្នកនិពន្ធប្រកបនិយមឬក៏ជាកវីម្នាក់ដែលបកស្រាយតថភាពទៅតាមរូបកទេសនៈរបស់លោកផ្ទាល់នោះទេអូហ្វីលគូជីប៊ូដឡែរនិងស្តេហ្វានស្វិកយល់ឃើញថាបាល់ហ្សាក់ជាអ្នកប្រមើមើលឃើញការពិតទៅតាមទស្សនៈត្រឹមត្រូវរបស់ខ្លួនជាងជាអ្នកនិពន្ធដែលរៀបរាប់ការពិតដែលកើតមានមែនទែនខ្ញុំនឹងនិយាយរៀបរាប់អំពីតួអង្គសំខាន់ៗរបស់បាល់ហ្សាក់ជាបន្តបន្តមកទៀតនៅពេលក្រោយរីឯលាពូដឆាក្រានីមានន័យថាបើគេចង់ក្រេបជញ្ជក់យកអូជីរស់នៃជីវិតដោយពេញទំហឹងតែម្ដងនោះជីវិតរបស់គេក៏ឆាប់ឆេះរើសរួយឆាប់រហ័សទៅដែរLapeau de chagrin នៅក្នុងរឿងនេះគឺវត្ថុស័ក្តិសិទ្ធិមួយដែលមានសន្តានជាស្បែកពពែមួយកំណាត់តូចអ្នកដែលជាម្ចាស់នៃវត្ថុស័ក្តិសិទ្ធិនោះអាចប្រាថ្នាអ្វីក៏បានដែរប៉ុន្តែបើសេចក្តីប្រាថ្នានោះច្រើនពេកស្បែកពពែនោះក៏ចេះតែរួមទៅរួមទៅរហូតដល់អស់តែម្ដងហើយជីវិតរបស់ម្ចាស់វត្ថុស័ក្តិសិទ្ធិនោះក៏រលត់បាត់ទៅជាមួយដែរនៅដើមរឿងយុវជនម្នាក់ឈ្មោះ Raphael de Valentin បានលេងល្បែងផ្សងសំណាងនៅកន្លែងមួយជិតរប៉ៃរ៉េរ៉ូយ៉ាល់រហូតដល់អស់ប្រាក់សឹងតែគ្មានសល់ពីចេញមកពីបនល្បែងគេគ្មានជំរឿនអ្វីទៀតក្រៅពីធ្វើអត្តឃាតទេប៉ុន្តែមុននឹងសម្រាប់ខ្លួនគេបានចូលទៅក្នុងហាងលក់វត្ថុបុរាណមួយហើយតាមការស្នើរបស់អ្នកលក់ក៏ទិញយកស្បែកពពែនោះទៅបន្ទាប់ពីបានសប្បាយភឿនភឿនកម្មគុណអស់ពេលមួយរយៈ Raphael de Valentin បានជួបនឹងមិត្តម្នាក់ឈ្មោះ Rastignac Rastignac ប្រាប់ Raphael ថាបើ Raphael ចង់ស្លាប់អញ្ចឹងនោះគេត្រូវយករបៀបស្លាប់ដោយសង្ហាបំផុតគឺសប្បាយឲ្យអស់ដៃតែម្ដងទៅ
បន្ទាប់ពីបានក្រេបឧជារសនៃជីវិតបាន2ឬ3ដងតាមសេចក្តីប៉ងប្រាថ្នារបស់គេរ៉ាហ្វាអែលក៏ស្លាប់បាត់ទៅព្រោះស្បែកពពែរួញអស់គ្មានសល់តាមការពិតស្បែកពពែមួយកំណាត់តូចនេះជានិមិត្តរូបនៃប្រាក់គឺសបាយច្រើនប្រាក់ក៏អស់ដែរដោយអស់ប្រាក់ឆាប់ពេកជីវិតក៏ត្រូវតែអស់ដែរនៅទីបំផុតសូមកត់សម្គាល់ថាពីឆ្នាំ1815មកយុវជនរោគនេះសម្រាប់ធ្វើសកម្មភាពនយោបាយនិងផ្នែកបញ្ញាមិនបានសោះព្រោះរបបរាជានិយមបានវឹងមកវិញសកម្មភាពដែលគេអាចធ្វើមានតែមួយគត់គឺរោគប្រាក់ឲ្យបានច្រើនដើម្បីសុខបាយក្នុងអំណាចទ្រព្យសម្បត្តិតែប៉ុណ្ណោះ។